ែនការប្រឆាំងនឹងវិបត្តិអតិផរណារបស់រដ្ឋបាលបៃដិនឡើងដល់ព្រឹទ្ធសភាព្រឹទ្ធសភាសហរដ្ឋអាមេរិកជជែកពិភាក្សាតស៊ូមតិគ្នានៅថ្ងៃអាទិត្យទី8កក្កដាទៀតជុំវិញសំណើផែនការប្រឆាំងនឹងវិបត្តិអតិផរណារបស់រដ្ឋបាលលោកជូបៃដិនរសៀលថ្ងៃសៅរ៍លោកជុកសមឺប្រធានក្រុមគណៈបកប្រជាធិបតេយ្យប្រចាំព្រឹទ្ធសភាអាមេរិកបានណែនាំបង្ហាញពីអត្ថបទសំណើច្បាប់បានគូបង្ហាញពីគោលបំណងសំខាន់សំខាន់មានទូយ៉ាងកាត់បន្ថយតម្លៃថ្នាំសង្កូវព្យាបាលជំងឺសម្រាប់មនុស្សចាស់វិនិយោគដើម្បីការពារបរិស្ថានអាកាសធាតុនិងដើម្បីធម៌ពលបៃតងបង្កើនពន្ធចំពោះក្រុមហ៊ុនធំៗដើម្បីយកទៅជួយឧបត្ថម្ភផ្នែកសង្គមគិច្ចនិងបរិស្ថានហើយចូលរួមចំណែកកាត់បន្ថយអនុភាពសេដ្ឋកិច្ចសំណើច្បាប់របស់លោកប្រធានាធិបតីសហរដ្ឋអាមេរិកលោកជូបៃដិនគម្រោង Build Back Betterគឺត្រូវបានរៀងស្ទះប្រមាណជាង1ឆ្នាំកន្លងមកហើយនៅពេលនេះទៀតក្រុមអ្នកតំណាងរាស្ត្រសាធារណរដ្ឋក៏នៅតែតាមជំទាស់មិនចង់ឲ្យច្បាប់នេះចេញរួចដែរសេចក្តីព្រាងច្បាប់របស់រដ្ឋបាលលោកជូបៃដិនត្រូវគេមើលឃើញថាជាគម្រោងការកែតម្រង់ស្ដារស្រោចស្រង់សង្គមសេដ្ឋកិច្ចរួមទាំងបរិស្ថានអ្នកខ្លះបានហៅគម្រោងច្បាប់នេះថាផែនការប្រឆាំងនឹងអតិផរណាទំនិញទៀតផងពីព្រោះថាវាមានគោលបំណងគិតគូរដល់សេវាកម្មជាបាលជំងឺនិងជួយដល់អ្នកក្រមនុស្សចាស់ជរាដែលលំបាករងគ្រោះក្នុងបរិបទទំនិញឡើងថ្លៃលុយចុះថោកនៅសហរដ្ឋអាមេរិកតម្លៃសេវាព្យាបាលជំងឺគឺថ្លៃខ្ពស់ណាស់ក្រុមសមាជិកបកប្រជាធិបតេយ្យក៏ទទួលស្គាល់ដែរថាសេវាកម្មព្យាបាលចំពោះជំងឺមួយចំនួនគឺថ្លៃដល់តែជាង10ដងឯណោះបើធៀបនឹងប្រទេសអ្នកមានផ្សេងទៀតឧទាហរណ៍ជាក់ស្ដែងគឺជួនកាលតម្លៃព្យាបាលជំងឺនៅអាមេរិកថ្លៃជាង10ដងបើធៀបទៅនឹងកាណាដាជាប្រទេសអ្នកមាននៅក្នុងទ្វីបអាមេរិកដូចគ្នាដូច្នេះហើយទើបលោកជុកសមឺប្រធានក្រុមគណៈបកប្រជាធិបតេយ្យប្រចាំព្រឹទ្ធសភាអាមេរិកបានលើកឡើងដោយសេចក្តីរំពឹងថាតាមរយៈគម្រោងការតម្រង់របស់រដ្ឋបាលលោកជូបៃដិនគឺទុកលំបាកដែលកើតចេញពីការខ្វះខាតលុយកាក់ពេញឆ្នាំព្យាបាលជំងឺត្រូវកាត់បន្ថយឱ្យធូរស្រាលខ្លះក្នុងន័យនេះនៅក្នុងច្បាប់ដែលមានកម្រាស់ជាង700ទំព័រគឺមានមាត្រាមួយចែងថាក្រុមហ៊ុនឱសថដែលចេញថ្លៃបង់សងចំនួនដល់ក្រុមហ៊ុនធានារ៉ាប់រងសុខភាពប្រសិនបើតម្លៃឡើងខ្ពស់ហួសពីអតិផរណាអត្ថបទពង្រឹងច្បាប់នេះក៏មានចែងថាមន្ត្រីសុខាភិបាលត្រូវជជែកចរចាពីតម្លៃថ្នាំជាមួយនឹងក្រុមហ៊ុនធានារ៉ាប់រងនិងក្រុមហ៊ុនផលិតឱសថដោយផ្ទាល់ច្បាប់នេះក៏មានចែងពីចំនួនទឹកប្រាក់ត្រូវជួយដល់មនុស្សចាស់ជរាសម្រាប់ការព្យាបាលនឹងទិញឆ្នាំគឺប្រមាណជាង2000ដុល្លារក្នុងមួយឆ្នាំជារួមសេចក្តីព្រាងច្បាប់របស់ក្រុមលោកជូបៃដិនគឺមានវិធបំណងជួយឲ្យពលរដ្ឋអាមេរិកទទួលបានការព្យាបាលជំងឺដោយសមរម្យជាងមុននិងកាត់បន្ថយវិសមភាពចំពោះលទ្ធភាពក្នុងការទទួលបានការថែទាំសុខភាពផែនការច្បាប់ថ្មីនេះគឺបានចែងមួយផ្នែកធំដែលផ្ដោតសំខាន់លើវិស័យបរិស្ថានអាកាសធាតុរដ្ឋបាលលោកជូបៃដិនចង់ទទួលយ៉ាងណាខ្លះក្នុងការសម្រួលបរិស្ថានអាកាសធាតុគម្រោងរបស់លោកជូបៃដិនគឺលើកសំណើថវិកាប្រមាណ$369,000,000ដើម្បីប្រយុទ្ធប្រឆាំងនឹងការប្រែប្រួលអាកាសធាតុគេរំពឹងថានឹងជួយឲ្យសហរដ្ឋអាមេរិកចូលរួមកាត់បន្ថយការបំភាយឧស្ម័នប្រមាណ 40% នៅឆ្នាំ2030ចំណែកទឹកប្រាក់$100,000,000ទៀតគឺសម្រាប់វិនិយោគសាងសង់កង្ហារផលិតថាមពលពីខ្យល់សមុទ្រគម្រោងផលិតទៀងសូឡាទៀងថាមពលពីព្រះអាទិត្យហើយនឹងគម្រោងផលិតរថយន្តដោយថាមពលអគ្គិសនីជាស្ដែងបើច្បាប់នេះត្រូវសភាអនុម័តមែននោះគឺចំពោះទិញឡានដែលដោយចរន្តអគ្គិសនីត្រូវបានទទួលប្រាក់កម្ចីបន្ថែមពលគឺអ្នកទិញរថយន្តសម្រាប់ធ្វើដំណើរនិងសម្រាប់ការទិញឡានដែលដោយអគ្គិសនីនឹងទទួលប្រាក់កម្ចីប្រមាណ$7,500ពីរដ្ឋាភិបាលចំណុចនេះត្រូវក្រុមអ្នកនយោបាយសាធារណរដ្ឋរិះគន់ថារដ្ឋចង់ឲ្យពលរដ្ឋទិញឡានថោកថោកត្រឹមតែ$8,000ប៉ុណ្ណោះក្រុមហ៊ុនផលិតរថយន្តវិញអាចនឹងទទួលបានការឧបត្ថម្ភប្រមាណ$2,000ករណីដែលក្រុមហ៊ុនចង់កែសម្រួលដំណើរការផលិតរថយន្តពីស៊ីប្រេងសាំងមកជាការផលិតឡានដើរដោយអគ្គិសនីឬថាមពលស្អាតមិនតែប៉ុណ្ណោះរដ្ឋាភិបាលនឹងជួយចេញថ្លៃមួយចំនួនរហូតដល់ 30% សម្រាប់ការដាក់ដំឡើងទៀងសូឡាទាញយកថាមពលពន្លឺព្រះអាទិត្យនៅលើដំបូលផ្ទះគម្រោងកែប្រែសង្គមសេដ្ឋកិច្ចនិងបរិស្ថានសហរដ្ឋអាមេរិកនេះគឺត្រូវការថវិកាច្រើនណាស់ដើម្បីសម្រេចឲ្យបានគម្រោងទឹកប្រាក់ប្រមាណ$1,750,000ហើយក្នុងនោះប្រមាណជាង$370,000,000សម្រាប់ការវិនិយោគលើវិស័យបរិស្ថានអាកាសធាតុដើម្បីកាត់បន្ថយកម្ចីសាធារណៈគឺរដ្ឋបាលរបស់លោកជូបៃដិនស្នើយកពន្ធពីអ្នកមានមកជួយអ្នកក្រគឺបង្កើនពន្ធប្រមាណ 15% ចំពោះក្រុមហ៊ុនរុកស៊ីណាដែលបានចំណេញប្រាក់លើសពី$20,000,000ឡើងទៅទន្ទឹមនឹងនេះត្រូវកាត់បន្ថយផលប្រយោជន៍ផ្សេងៗខ្លះទូយ៉ាងក្នុងករណីរួចកាតព្វកិច្ចពន្ធត្រូវគិតគូរពិចារណាឡើងវិញលើសពីនេះទៅទៀតអញ្ញាធរដ្ឋបាលខាងគ្រប់គ្រងពន្ធនឹងបន្ថែមថវិកាចំនួន$800,000,000បន្ថែមដើម្បីបំពេញកិច្ចការត្រួតពិនិត្យការគេចពន្ធក្នុងនោះគេនឹងជ្រើសរើសមន្ត្រីបន្ថែម37,000នាក់បន្ថែមលើបុគ្គលិក78,000នាក់ដែលមានស្រាប់ការបង្កើនចំនួននេះគឺត្រូវក្រមបកសាធារណរដ្ឋរិះគន់ថាមានចំនួនច្រើនហួសគឺស្ទើរតែច្រើនជាងកងទ័ពអង់គ្លេសទៅទៀតក្រមបកសាធារណរដ្ឋតាមផ្ទះមិនចង់ឲ្យច្បាប់នេះចេញទេទោះជាមិនដូចក្តីសម្រាប់ការចេញពីព្រឹទ្ធសភាការបោះឆ្នោតសម្រេចអនុម័តគឺត្រូវការតែសម្លេង50+នឹងសម្លេងរបស់អនុប្រធានាធិបតី
Kamala Harris មួយ ទៀត គឺ គ្រប់ គ្រាន់ ហើយ បន្ត មក ទៀត អត្ថបទ ច្បាប់ នេះ នឹង ត្រូវ ដាក់ ឲ្យ សភា អ្នក តំណាង រាស្ត្រ ជជែក ដេញ ដោល និង សម្រេច បោះ ឆ្នោត នៅ ដើម សប្តាហ៍ ថ្មី ដែល លោក Joe Biden សង្ឃឹម ថា សភា នឹង សម្រេច អនុម័ត ដោយ មិន ពន្យា ពេល ត ទៅ ទៀត Don't wanna sleep in, cause I got something to prove. I gotta take what I hate and finally make a move. I think of you and all the